អូនេះនេះនេះស្លាកស្នាមដំរីទៅដោះ អាលង នេះលងលោស្រិលហ្មងនេះនេះនេះ អីឲ្យប៉ុណ្ណាទៅ ដំរីនេះមិនទៀបទេណានោះស្លាកស្នាមលងនៅលើ ដល់លើ បាទនោះឃើញនេះបងប្អូនប្រិមិត្តនៅដល់ទីនេះគឺដូចជាអឺប្រាសាទទេដូចជាខ្លោងទ្វារ បាទទល់គ្នាចឹងបង បាទដូចខ្លោងទ្វារប្រាសាទបាយ័នចឹង បាទ តែយើងចូលទៅមិនមានចេះ បាទបាទហ្នឹង ហើយបាទនេះមិនមានទូចទេណាបើកឡានចូលបាននេះ ចូលកម្មរីចូលស្រុក ហើយដំរីពេលនោះចូលមកខ្ញុំសង្ស័យថាពេលនោះភ្លៀងឬក៏អីឬក៏មកជ្រកបាទអីចឹងណាបាទនេះស្នាមតកិតស្នាមទៅដោះ មូលអាលងមកអើយ ឃើញ អាលងដល់សប្តាហ៍ថ្ងៃមិនមិនមិនតិចឆ្នាំនេះ នេះលោកស្រុលហ្មងនេះមើលមើលជាមិនចាំង បាទ នេះហ្នឹងបងប្អូនប្រិមិត្ត យើងបានដាក់ពិលមកដាក់ចូលគូលរត់អត់ ឃើញ ឃើញទេឃើញទេ បានផ្លាត ចង់និយាយថានេះមិនមែនស្លាកស្នាមសត្វសម័យឥឡូវទេគឺសត្វដំរីកាលពីសម័យកាលនោះ នេះបង បាទនេះទៅដោះតលើនេះអឺភ្នោបងប្អូនភ្នោមកដំរីដែលគាត់ជាអ្នកបង្វឹកដំរីនៅទីនេះតែម្ដងហើយនៅពេលដែលគាត់ឈឺទៅគឺគេកប់គាត់នៅទីនេះ បាទបង អឺមកមែនទែនទៅអ្នកស្រុកនៅទីនេះគាត់ប្រាប់ថាពីមុនមានឆ្អឹងមានរបស់របរប្រើប្រាស់គាត់ច្រើនណាស់នៅទីហ្នឹង បាទបងបាទ ប៉ុន្តែដល់ពេលមានជនខិលខូចហ៎បងប្អូនមករកកោកកាយដើម្បីរកកណ្ដឹងដំរីរករបស់របរប្រើប្រាស់សម័យកាលនោះណា បាទបាទ បាទរកកណប់ចឹងទៅឆ្អឹងគាត់រប៉ាប់រប៉ាយទៅតែមកសម័យក្រោយនេះមានមានតាតាយាយយាយដែលគាត់ចាំប្រវត្តិចឹងទៅ បាទ គាត់មកឃើញឆ្អឹងរប៉ាត់រប៉ាយហ្នឹងគាត់ក៏ប្រមូលដាក់ក្នុងមួយកដប់ចឹងទៅហើយយកថ្មមកគោ បាទបង ធ្វើជាភ្នោដើម្បីឲ្យដឹងថាកន្លែងហ្នឹងគឺជាកន្លែងដែលភ្នោមកដំរី បាទ បាទហ្នឹងហើយសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំធ្វើដំណើរមកតំបន់ភ្នំមួយកន្លែងដែលស្ថិតនៅក្នុងស្រុកវាលវែងដែរហើយកន្លែងនេះជាកន្លែងដែលបង្កប់ទៅដោយរឿងរ៉ាវអត់កំបាំងច្រើនជាពិសេសគឺតាក់ទងជាមួយនឹងប្រវត្តិសាស្ត្រខ្មែរយើង ដែលធ្លាប់មកអាស្រ័យនិងចិញ្ចឹមដំរីនៅតំបន់នេះហើយមិនដឹងថាតាំងពីសម័យកកើតណាទេខ្ញុំមិនដឹងដែរបងប្អូនគ្រាន់តែនៅតំបន់នេះគឺបានបន្សល់ទុកនៅស្លាកស្នាមនៃការចិញ្ចឹមសត្វដំរីជាពិសេសគឺមានភ្នោរបស់ម៉ដំរីតែម្ដងដែលគាត់បានស្លាប់ហើយគេកប់នៅនឹងក្នុងលាអាងតែម្ដងបងប្អូនក្នុងលាអាងតែម្ដងហើយនឹងមានស្លាកស្នាមនៃការរស់នៅរបស់សត្វដំរីនិងការចេញចូលរបស់សត្វដំរីអញ្ចឹងកុំឲ្យខាតពេលយូរខ្ញុំនឹងធ្វើដំណើរផ្សងព្រេងចូលទៅក្នុងព្រៃខាងមុខនេះអឺហើយនឹងបន្តចូលទៅក្នុងលាអាងមួយដែលហៅថាលាអាងដំរីហើយយើងនឹងផ្ដិតយករូបភាពទាំងអស់នោះហើយនឹងមានផុសតាងច្រើនទៀតយើងនឹងបង្ហាញនៅទីនោះថាទីនោះគឺធ្លាប់មានដូនតាយើងឬក៏មានប្រជាជនខ្មែរយើងដែលធ្លាប់ចិញ្ចឹមធ្លាប់រស់នៅនិងអាស្រ័យទីនោះជាពិសេសគឺមានភ្នោម៉ដំរីតែម្ដងអញ្ចឹងយើងទៅរីករាយទស្សនាជាមួយនឹងខ្ញុំបាទទាំងអស់គ្នាបាទបាទបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំបាទជាមួយនឹងបងអង្គរ TV ហើយបងតំពរ TV បានធ្វើដំណើរមកដល់លាអាងដំរីហើយឬក៏លាអាងម៉ដំរីដែលនៅទីនេះគឺជាដានប្រវត្តិសាស្ត្រពីបុរាណរបស់យើងមកហើយចាស់ចាស់របស់យើងក៏ធ្លាប់មកស្នាក់នៅទីនេះទៀតដំរីបង្ហាត់ដំរីនៅទីនេះមែនទេបង បាទបាទបាទ បាទបាទស្អាតណាស់បងប្អូនមើលទស្សនភាពជំវិញទីនេះពេលស្គាល់ថាមនុស្សមិនបានមកដល់ច្រើនឆ្នាំក៏ពិតមែនប៉ុន្តែរូបរាងថ្មសន្តានទ្រង់ទ្រាយគឺនៅល្អល្អះស្អាតហើយមានដើមឈើត្រជាក់ត្រជឹមគេហៅត្រជឹងត្រឆៃត្រជាក់លហឹមហ៎បងប្អូនហើយនិយាយថាថ្មមួយមួយគឺថារៀងបែបនេះរៀងបែបនោះទៅតាមសន្តានមែនទេបងហ្នឹងហើយ យើងមើលទៅតាក់ភ្នែក បាទបាទហើយសំបីតែលាអាងនេះក៏នៅខាងលើនោះក៏មានប្រប្រកបងប្អូនមានប្រប្រកមានឆ្នាំមានពទាលច្រើនណាស់ ច្រើនមុខ បាទមកឥឡូវយើងដើរចូលតិចតិចមកនិយាយរួមទៅគឺថាគេទុកចោលមិនដែលមានអ្នកណាគេមកដល់ទេបងប្អូនអញ្ចឹងទៅក៏ព្រៃទ្រពអីចឹងទៅ បាទ តែបើយើងទៅលើទៅពីបុរាណវិញគឺនៅទីនេះចាស់ចាស់របស់យើងគឺគាត់ធ្លាប់ចូលមកគាត់មកបង្ហាត់តម្រៃមកស្នាក់នៅទីនេះអីចឹងណា បាទ ហ្នឹងហើយសំបីស្លាកស្នាមនេះបងប្អូននោះអូនេះនេះនេះស្លាកស្នាមដំរីទៅដោះ អាលង នេះលងលោស្រិលហ្មងនេះនេះនេះ អីឲ្យប៉ុណ្ណាទៅ ដំរីនេះមិនទៀបទេណានោះស្លាកស្នាមលងនៅលើ ដល់លើ បាទណោះឃើញទេនេះបងប្អូនប្រិយមិត្តនៅដល់ទីនេះគឺដូចជាអឺប្រាសាទទេដូចជាខ្លោងទ្វារ បាទទល់គ្នាចឹងបង បាទដូចខ្លោងទ្វារប្រាសាទបាយ័នចឹង បាទ តែយើងចូលទៅมันมันមានចេះ បាទ ណា បាទហ្នឹង ហើយបាទនេះមិនមិនមានទូចទេណាបើកឡានចូលបាននេះ ចូលកម្មវិធីចូលស្រុក ហើយដំរីពេលនោះចូលមកខ្ញុំសង្ស័យថាពេលនោះភ្លៀងឬក៏អីឬក៏វាមកជ្រកបាទអីចឹងណាបាទនេះស្នាមតកិតស្នាមតដោះបាទ មូលអាលងមកអើយ ឃើញទេ អាលងដល់សប្ថ្ងៃមិនមិនមិនតិចឆ្នាំទេ នេះលោកស្រុលហ្មងនេះមើលមើលជាមិនចាំង បាទ នេះហ្នឹងបងប្អូនប្រិមិត្ត យើង គឺ ដាក់ពិលមកដាក់ពិលគូលរត់អត់ ឃើញ ឃើញទេឃើញទេ បានផ្លាត ចង់និយាយថានេះមិនមែនស្លាកស្នាមសត្វសម័យឥឡូវទេគឺសត្វដំរីកាលពីសម័យកាលនោះ នេះបង បាទនេះសដោះតលើនេះអញ្ចឹងអឺនៅកន្លែងនេះបញ្ជាក់បងប្អូនថាជាកន្លែងដែលដូនតាយើងធ្លាប់អឺរស់នៅហើយបង្ហាត់ដំរី បាទ ជាពិសេសគឺថ្មដំរីហើយអ្វីដែលខ្ញុំចង់បង្ហាញមួយទៀតនោះគឺអឺភ្នោបងប្អូនភ្នោមកដំរីដែលគាត់ជាអ្នកបង្វឹកដំរីនៅទីនេះតែម្ដងហើយនៅពេលដែលគាត់ឈឺទៅគឺគេអឺកោបគាត់នៅទីនេះ បាទបង អឺមកមែនទែនទៅអ្នកស្រុកនៅទីនេះក៏ប្រាប់ថាពីមុនមានឆ្អឹងមានរបស់របរប្រើប្រាស់គាត់ច្រើនណាស់នៅទីហ្នឹង បាទបងបាទ ប៉ុន្តែដល់ពេលមានជនខិលខូចហ៎បងប្អូនមករកកោកកកាយដើម្បីរកកដឹងដំរីរករបស់របរប្រើប្រាស់សម័យកាលនោះណា បាទបាទ បាទរកកណប់ចឹងទៅឆ្អឹងគាត់រប៉ាប់រប៉ាយទៅតែមកសម័យក្រោយនេះមានមានតាតាយាយៗដែលគាត់ចាំប្រវត្តិចឹងទៅ បាទ គាត់មកឃើញឆ្អឹងរប៉ាត់រប៉ាយហ្នឹងគាត់ក៏ប្រមូលដាក់ក្នុងមួយកដប់ចឹងទៅហើយយកថ្មមកគោ បាទបង ធ្វើជាភ្នោដើម្បីឲ្យដឹងថាកន្លែងហ្នឹងគឺជាកន្លែងដែលភ្នោមកដំរី បាទ បាទហើយឮថាបងថាថ្ងៃមិញថាមានតាណារក្សាគងគងវេរបស់គាត់ហ៎ អូគាត់នៅចិត្តនឹងដែរបងហើយគាត់យកមកដាក់ឲ្យវិញហើយ ខ្ញុំដាក់ឲ្យវិញហើយ បាទពុកម្ចាស់តាតាមកហ្នឹងឲ្យសព អូ ហើយយកមកវិញមកបើចង់សព អូ ហើយបានដាក់មួយនិយាយគឺបងបង ចឹងបានន័យថាកងវេនៅហ្នឹង បាទនេះនៅលើកប់ក្នុងនេះ អូបងប្អូនចឹងនៅក្នុងក្រោមថ្មនេះមានកងវេបងប្អូនកងវេដំរី បាទ កងវេហ្នឹងគឺគឺសម្រាប់អឺចាក់ បាទ ឬក៏សម្រាប់វាយដំរីដែលគេបង្ហាត់ហើយណា បាទ ចឹងនៅក្រោមថ្មនេះ បាទ មានទាំងឆ្អឹង មាន មានទាំងកងវេ បាទ អូចឹងបងប្អូននេះថ្មនេះគឺយើងមិនអាចដើររំលងដើរកន្លងបានទេហើយក៏អាចដើរជាន់បានដែរយើងដើរវៀងដោយសារតែកន្លែងនេះជាភ្នោបាទជាភ្នោរបស់អឺមដំរីលោកតាមដំរីអញ្ចឹងភ្នោនេះគឺទៅតែកោកើតសម័យក្រោយនេះទេដោយសារតែលោកតាលោកយាយគាត់សម័យក្រោយៗនេះគាត់ជួយពូនអញ្ចឹងណា បាទបង បាទបើពីមុនហ្នឹងគឺត្រប៉ាត់ត្រប៉ាយអស់ហើយ បាទ គេមករកសំណប់ បាទ ដោយសារតែនៅទីនេះគឺវាមានរបស់របរបុរាណច្រើន បាទ បងប្អូនបាទចឹងហើយបានអឺគេមកកកកកាយហ្នឹងដើម្បីរកកណ្ដឹងដំរីរកកវេរកអីចឹងកវេហ្នឹងពីមុនទៅពីចាស់ពីដើមដើមគាត់កវេធ្វើពីផ្លាទីនធ្វើពីមាសធ្វើពីរបស់សម្រិតលង្ហិនអីចឹងណា ហ្នឹងហ្នឹង ចឹងទៅក៏ តម្លៃ ហ្នឹងហើយហើយយើងមើលបងប្អូនណ៎ស្នាមដំរីកកិតហ្នឹងមិនមែនទាបទេណាខ្ពស់ហ្នឹង ពោះ បាទកម្ពស់ចូល10ម៉ែត្រហ្នឹងអញ្ចឹងបានន័យថាដំរីសម័យនោះមិនមែនតូចតូចទេបងប្អូន ធំ បាទធំហើយយើងយើងកើតស្ងក្នុងចិត្តកើតស្ងើចអស្ចារ្យថាកណ្ដាលព្រៃស្ងាត់បែរជាមានល្អាងហើយ បាទ មានកន្លែងដំរីហើយកន្លែងមនុស្សធ្លាប់រស់នៅសម័យបុរាណធ្លាប់រស់នៅយើងគិតមើលអញ្ចឹងពីមុនឡើយនេះប្រហែលជាមានផ្លូវមានអីមានមនុស្សចេញចូលច្រើនណាស់ណា បាទបាទបង ប៉ុន្តែឥឡូវវាត្រូវវាខ្លាយទៅជាព្រៃវាខ្លាយទៅជាអឺมันមានមនុស្សមកនៅមកដល់វិញណា បាទបងបាទ បាទត្រូវបានទុកចោលអីចឹងទៅហើយมันមានមនុស្សមកមកដល់មានតែពួកអ្នកសងព្រេងដូចពួកខ្ញុំហ្នឹងធ្វើដំណើរមកតាមមាត់អ្នកស្រុកចង្អុលបង្ហាញផ្លូវទេ មកមិញរុកព្រៃមករ កព្រៃមករហូតបាទ អត់អត់រំពឹងថាមកជួបកន្លែងហ្នឹងផង បាទបាទហើយឥឡូវនេះคล้ายទៅជាជំរកជំរំរបស់សត្វហើយបងប្អូនមើលតាមនោះសិតតែលកិតថ្មីថ្មីហ្នឹងសិតតែអូឥឡូវនេះ នោះបង អូអានេះអានេះសត្វសត្វអីគេកាច់ផ្លឹកចូលមកមកដេកលើហ្នឹង ហ្នឹង អូនេះនេះបងប្អូន ឡើងត្រឡប់ អូមកលងស្រុល អូយមកជួបខាងនោះ ចុះសត្វអីគេចម្លើយកាច់ផ្លឹកឈើមកមកក្រាលដេកនេះមនុស្សណានេះ មនុស្សព្រៃមែន មើលមើលខាងនោះអាលងស្រុលដល់ហូដល់កហ្មងហើយមើលនេះអីមើលរឹសឈើបងប្អូនមើលរឹសឈើនេះ ចាក់លើមកពាត់ ឈើឈើនេះនេះ មកទោសដូចដូចដូចកតុយពោះមែនមកទោសនេះមកមើលធ្លាក់មកវាលើអញ្ចឹងទៅហើយលើនោះទៅទៅប្រកទៅប្រទៀលបងប្អូន បងលោះពេញលើវត្តអាង គឺមនុស្សហ่ะ ណៅញ៉ា គឺមនុស្សហ่ะ ចំណាមកដល់មកដាំហ្នឹងនេះដោះពីដើមមក ប្រហែលជាសមតាំងពីសពីសម័យហ្នឹងមកសកូនសពូជវាមនុស្សហ่ะ បាទ នេះឃើញទេអញ្ចឹងស្លាកស្នាមទាំងអស់ហ្នឹងគឺសិតតែស្លាកស្នាមដែលសល់មកហើយបងប្អូនបាទ ដូនតាយើង សិតពីដូនតាមកហើយ បាទ មានធម្មតាទេមើលទៅទៀតតែបងប្អូនមកដល់នេះគឺហាក់បីដូចជាដើរក្រោមប្រាសាទអង្គរអញ្ចឹងណា បាទបាទ នេះឃើញទេថ្មហ្នឹងទល់គ្នាពីរចេះ ទល់ តែប្រយ័ត្នប្រយែងនេះថ្មនេះអាចនឹងជ្រុះណា បាទ ហ្នឹងហើយ ក្នុងត្រង់ដូចកពតហ្នឹង ហ្នឹងហ្នឹងហ្នឹងអឺបងប្អូននៅកន្លែងនេះជាកន្លែងបុរាណជាកន្លែងដែលអឺគួរតែរំលឹកបងប្អូនអឺគួរតែរំលឹកគួរតែចងចាំថានៅតំបន់យើងអូរិកានេះឃុំកពើ2ស្រុកវាលវែងនេះគឺមានកន្លែងបុរាណជាពិសេសគឺកន្លែងបង្ហាត់ដំរីកន្លែងចិញ្ចឹមដំរីតែម្ដង បាទ ដោយមានស្លាកស្នាមពិតប្រាកដមែនមានភ្នោមានស្លាកស្នាមដំរីបាទមានលអាងមានអីច្បាស់លាស់ហើយមានប្រវត្តិច្បាស់លាស់ដូច្នេះអឺបងប្អូនដែលចង់ស្រាវជ្រាវបន្ថែមអាចអញ្ជើញមកឃុំកពើ2អឺចិត្តវត្តលអាងនាង12 បាទបាទបាទ ប៉ុន្តែលអាងនេះនៅកណ្ដាលព្រៃជ្រៅ បាទបាទ ចិត្តមែនប៉ុន្តែចង់និយាយថា យើងដើរមករីឆ្ងាយដែរណា បងឆ្ងាយ បើយើងរាប់គីឡូនេះថា3 4គីឡូ បាទ ប៉ុន្តែ3 4គីឡូក្នុងព្រៃយើងគិតមើលវាឆ្ងាយដែរណា ឆ្ងាយ បាទ វៀងទៅវៀងមក បាទបាទ យើងរុកព្រៃមករហូត បាទហ្នឹងហើយហើយនេះបងប្អូនមើលកន្លែងសម្ដីអូសជើងឃើញទេអាលងស្រិលនេះតែវាដើរទៅអូសជើង បាទ នេះនេះលងស្រិលឃើញនេះរត់ទៅស្នាមហើយ នេះឆ្នាំពត់ប្រនេះ អានេះវាទៅដោះវាលមាស់ បាទ បង នេះមកសឹក ណាអូត្បូងណាគេកាច់យកបាត់ហើយហ្នឹង អឺ ត្បូងនេះត្បូងគេកាច់យកបាត់ហើយហ្នឹងអូអានេះមិនធម្មតាទេបងប្អូនមើលឥឡូវអូនមើលឈួលមើលបងប្អូនប្រិមិត្តមិនចេះតែថាទេណា បាទ បាទ អស្ចារ្យណាស់បង ចាមែនទេអឺបើមើលពីមុខនេះវិញដូចសំពៅជាងបាទដូចសំពៅនេះដូចសំពៅដែលមានពីបុរាណមកអញ្ចឹងណា បាទ មើលខាងនោះអីណានេះស្អាតណាស់តាំងពីស្លាមឆាមដើមឈើប្រទាលប្រប្រកអីនោះដុះហើយទម្លាក់សំយងឬខ្មោចហ្នឹងគឺថាមើលទៅមនោរម្យមែនទែន បាទ បាទហើយយើងសម័យមើលថាកាលពីមុនគឺគាត់គាត់រស់នៅមិនណាហើយមិនដឹងផ្លូវគេយ៉ាងម៉េចអីយ៉ាងម៉េចយើងយើងយើងសម័យ បាទសាកសម័យមើល បាទ គឺថាអស្ចារ្យបង បាទហើយអ្នកតាក់ដំរីមិនធម្មតាទេណាបងប្អូនគ្រូដំរីមួយមួយគ្រូបង្ហាត់ដំរីមួយមួយមកដំរីមួយមួយគឺខ្លាំងណាស់ ខ្លាំង បាទបើមិនខ្លាំងតាក់ដំរីអត់បានទេ បាទត្រូវបង យើងគិតមើលយើងសម័យពីបុរាណនៅសម័យអង្គរក្តីសម័យក្រោយអង្គរក្តីគឺថាអ្នកដែលតាក់ដំរីមកដំរីមួយមួយហ្នឹងគឺថាមនុស្សអស្ចារ្យហើយបរិជាលោកស្រឡាញ់ បាទបាទ បាទស្ដេចស្រឡាញ់ណា បាទ អឺព្រោះអ្នកទាំងអស់ហ្នឹងគឺជាអ្នកដែលតាក់ដំរីយកទៅបង្វឹកតាក់ហើយយកទៅបង្វឹក បាទ ហើយយកទៅធ្វើសង្គ្រាម បាទ អញ្ចឹងអ្នកមួយក្រុមហ្នឹងគឺអស្ចារ្យមែនទែនមនុស្សអស្ចារ្យមនុស្សខ្លាំង បាទ មនុស្សពូកែបាទ បាទ អាចបង្ហាត់ដំរីបាន បាទបងបាទ បាទហើយរបៀបនៃការបង្ហាត់ដំរីយ៉ាងម៉េចយើងមិនច្បាស់ដែរ បាទ មែនទេបងព្រោះយើងមិនមែនជាម៉ដំរីហើយក៏ បាទ មិនមានជំនាញក្នុងហ្នឹងប៉ុន្តែ យើង គ្រាន់តែយើងឃើញនៅក្នុងឯកសារមួយចំនួនគឺ បាទ គេយកដំរីហ្នឹងទៅចងចោលសិន បាទ ចងតលវាបាក់ស្បាតហ៎បង បាទ ដំរីហ៎ អឺ ចងបើអត់បាយបើអត់ទឹកដល់វាបាក់ស្បាតហ៎រហូតដល់ចាស់ចាស់យើងនិយាយថាដំរីទាញទាញខ្សែអំបោះអត់ដាច់ទេឲ្យតែចងវាឲ្យតែវាដឹងថាមានអ្វីចងវាហើយវាអត់ហ៊ានទាញទៀតទេ អូ ដំរីហ៎ បាទ ចុងនៅរបៀបបង្បង្ហាត់ដំរីហ្នឹងគឺដំបូងគេបំបាក់ដំរីហ្នឹងទៅ បាទ តែដំរីហ្នឹងមិនមែនធំទេពេលយកទៅដំបូងដំបូងទុយទុយទេ បាទ អញ្ចឹងគេចងក្នុងច្រវាក់ឬនឹងអីមួយយ៉ាងហ្នឹងឲ្យវារើឬក៏ពួរឲ្យវារើ បាទ អត់បាយអត់ទឹកអីចឹងទៅរហូតដល់វាបាក់ស្បាតមែនទែន ដល់ថ្នាក់ គាត់តែឃើញខ្សែក៏វាដឹងថាចងវាហើយ អឺ អញ្ចឹងគេយកអំបោះមួយទៅចងវាក៏វាអត់ហ៊ានទាញដែរ បាទបាទ ក៏ពិតវាទាញបន្តិចដាច់ហ្នឹង បាទ ដំរីតែវាអត់ហ៊ានទាញទេ បាទ វាវាគិតថាទោះបីទាញក៏ទាញអត់រួចដែរ បាទ អញ្ចឹង បាទគេបំបាក់ គេបំបាក់វាអញ្ចឹងយ៉ាងណាវិញការបង្ហាត់ដំរីគឺអាហ្នឹងវិធីមួយឯងក៏ពិតវាមានវិធីច្រើនផ្សេងទៀតតែខ្ញុំមើលឃើញក្នុងឯកសារនោះគឺគេចងវាបង្អត់ដាក់បាយបង្អត់ទឹកឲ្យវារើយ៉ាងណាក៏រើអត់ដាច់ដែរ បាទ ដល់ពេលរើអត់ដាច់ចឹងទៅគឺវាបាក់ បាទ បាក់ហើយគេចង់ពជាវាទៅណាក៏បានដែរអញ្ចឹងណា បាទបាទ ហ្នឹងហើយអញ្ចឹងបងប្អូនសរុបមកវិញខ្ញុំបាទជាមហានគររួមមួយបងលំពអ អង្គរ ពរ TV អង្គរ TV គឺមកដល់កន្លែងដានប្រវត្តិសាស្ត្រ បាទ គឺលអាងដំរី បាទ ឬក៏អ្នកខ្លះហៅថាលអាងមដំរី មដំរី បាទលអាងមដំរីនេះគឺជាកន្លែងដែលបង្ហាត់ដំរីឬជាកន្លែងរោងដំរីដែលគេយកមកបង្ហាត់មកបង្រៀនអីចឹងទៅហើយក៏ជាកន្លែងដែលស្មដំរីហ្នឹងក៏ស្នាក់នៅដែរ បាទបងបាទ បាទហើយរហូតដល់គាត់មិនដឹងថាស្លាប់ដោយសារអីទេប៉ុន្តែមានភ្នោរបស់គាត់នៅទីនេះ បាទបងបាទ ហើយបន្សល់នៅរបស់របរច្រើន បាទ រហូតដល់ភ្នោនេះគឺមានអឺកងវេកងវេដំរីនៅកប់នៅក្នុងទៀតក្នុងទៀតហើយបងប្អូនលឺចឹងហើយតិចច្រឡំមកជីកមកអីមកកាយអីហ្នឹងគ្រោះថ្នាក់បងប្អូនតំបន់នេះតំបន់ស័ក្តិសិទ្ធិប្រៃយដ្ឋានបងប្អូនចូលមកតាមអត់មានអ្នកនាំផ្លូវមានអីច្បាស់លាស់ហ្នឹងអាចនឹងវង្វេងស្លាប់នៅទីនេះក៏អាចថាបានណាបងប្អូនអញ្ចឹងកុំចេះតែហ៊ានបាទតំបន់នេះប្រវត្តិសាស្ត្រពិតមែនប៉ុន្តែក៏យើងក៏មិនគួរគិតថាមករកនេះរកនោះក៏មិនគួរគិតអញ្ចឹងដែរ បាទ បាទយើងទុកហ្នឹងទៅទុក បាទ ជាប្រវត្តិសាស្ត្រហ្នឹងទៅ បាទដូនតា ហើយលោកថ្ងៃណាមួយអ្នកជំនាញប្រវត្តិសាស្ត្រគាត់ចុះមក បាទ គាត់ចង់ដឹងថាកង្វេហ្នឹងយ៉ាងម៉េចយ៉ាងម៉េច បាទ គាត់យកទៅពិនិត្យមើលអីចឹងទៅហើយចងកន្លែងនេះជាប្រវត្តិសាស្ត្រជា បាទ កន្លែងមួយដ៏អស្ចារ្យធ្វើផ្លូវឲ្យស្អាត បាទ ភ្ញៀវមកទេសភ្ញៀវទេសចរមកលេងបានលុយបានកាក់ដល់អ្នកស្រុកអ្នកភូមិ បាទ បាទតែពេលយើងមកយកអីចឹងវាអត់ល្អដែរ វាអត់ បាទ មានអីគេមកអត់មានឃើញមានអីមានឃើញស្លាកស្នាមអញ្ចឹង បាទបាទ គេគេអត់មកទេ បាទ តែយើងទុករក្សានៅទាំងអស់អញ្ចឹងគេមក បាទបាទ នៅហើយមានអីចុងក្រោយហើយជូនពរជូនជ័យបងប្អូនប្រិយមិត្តមុននឹងយើងជម្រាបលាបងប្អូនបាទ បាទវីដេអូនេះខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់ដែល បា បាន ទ តាមដានទស្សនាខ្ញុំបាទអង្គរ TV រួមជាមួយបង បាទបាទ អឺអរគុណច្រើននិយាយទៅ បាទបាទហ្នឹងហើយជូនពរជូនជ័យបងប្អូនទាំងអស់គ្នាជួបតែសេចក្តីសុខសេចក្តីចម្រើនហើយនេះជាកន្លែងប្រវត្តិសាស្ត្រមួយ ដែលស្ថិតនៅក្នុងអឺឃុំកពើ2បាទតំបន់លអាងនាង12ជិតវត្តនាង12ដែរ បាទបាទ លអាង12ដែរ បាទ បាទហើយបើយើងចុះពីផ្លូវកស៊ូមករៀងឆ្ងាយបន្តិចហើយបើបងប្អូនចង់មកលេងតើមានអ្នកនាំផ្លូវឬក៏តាក់ទងអាជ្ញាធរមេភូមិអីទៅគេជូនមកហើយ បាទ លើកឡានដំរីនេះ បាទ បាទហើយមានលាងច្រើនទៀត ច្រើន រហូតដល់ ច្រើន 12លាងនោះដែលលាងមានឈ្មោះមាន12លាងប៉ុន្តែលាងដែលអត់មានឈ្មោះ អត់មានឈ្មោះ ក៏ច្រើនដែរ ច្រើន បាទក៏ច្រើនដែរហើយថ្មដូចបងប្អូនបានឃើញនេះថ្មដេដាស់ហើយមានរូបរាងជាសត្វរូបរាងជាឆាតរូបរាងអីហ្នឹង បាទ មានច្រើនទៀតបងប្អូនមកទីនេះគឺមិនខកបំណងទេមកទស្សនានៅទីនេះទាំងអរគុណច្រើនសម្រាប់ការទស្សនានៅវីដេអូនេះខ្ញុំបានមហានគរហើយនឹងរួមបង អង្គរ TV បាទសូមគោរពលាបាទ